សួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំមានម៉ូតថ្មីមកបង្ហាញអ្នកទាំងអស់គ្នាទៀតហើយបងប្អូនអឺថ្ងៃហ្នឹងបង្ហាញពីម៉ូតកញ្ចក់ទឹកលលោក OK the optional បងប្អូនវាមើលទៅវារៀងញ៉ៃញ៉ៃតិចហើយវារៀងក៏អាឡែអាឡាក់ទៅពិតទៅពីប៉ុន្តែវាគ្រាន់តែជាអាធីមួយបងប្អូនដើម្បីតាក់ទាញចំណាប់អារម្មណ៍ទេនៅខាងក្រៅវាធ្វើចឹងឯងខាងអឺធម្មតាថ្នាំកញ្ចក់ជែលបើសិនជាយើងលាបប្រផ្លែកប្រផ្លាក់អញ្ចឹងណាបងប្អូនវាអត់ងាយស្រួលក្នុងការកែតោះតែយើងមានស្កុតមួយបិទនៅគៀនគៀនដៃហ្នឹងដើម្បីបកចេញអាហ្នឹង OK ស្អាតតែបើយើងលាបមកអាឡែអាឡាក់អញ្ចឹង OK វេទនាណាស្អិតប្រតិបតាពិបាកពេញហ្នឹងទោះបីការទោះបីជាយើងជូតហើយក៏វាអត់សូវឃើញស្អាតដែរវាដេចដាច់ដាច់នៅគៀនកញ្ចក់ហ្នឹងទៀតអញ្ចឹងណាបងប្អូនអញ្ចឹងយើងធ្វើអីក៏ដោយយើងព្យាយាមធ្វើឲ្យល្អល្អទៅអាហ្នឹងសម្រាប់បងប្អូនដែលជាងកញ្ចក់ធ្វើឲ្យភ្ញៀវសម្រាប់ខ្ញុំខ្ញុំធ្វើតែខ្លួនឯងខ្ញុំធ្វើដៃខ្លួនឯងអញ្ចឹងអត់អីទេបងប្អូនអឺស្អីក៏ខ្លួនឯងដែរប៉ុន្តែសម្រាប់បងប្អូនដែលកំពុងតែទស្សនានៅក្នុងវីដេអូហ្នឹងបងប្អូនមានមតិអីមានអី idea អីប្លែកប្លែកបងប្អូនសូម comment នៅខាងក្រោមហ្នឹងដោយក្រមសីលធម៌បងប្អូនហ្នឹងហើយបងប្អូនអរគុណច្រើនខ្ញុំនឹងកែតម្រូវរាល់កំហុសដែលខ្ញុំបានធ្វើដោយអចេតនាអញ្ចឹងសូមជូនពរឲ្យបងប្អូនសុខសប្បាយទៅណាមកណាសូមឲ្យមានសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាbye bye.